ชีวิตโชคชัยនៅក្នុងនីតិជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះអឹមណាវិនសូមណែនាំលោកអ្នកឲ្យស្គាល់ពីដំណើរជីវិតរបស់លោកសុកវឿនប្រធានប្រតិបត្តិគ្រឹះស្ថានហិរញ្ញវត្ថុ LOLC ភាពជោគជ័យនៅក្នុងការងាររបស់កូនកសិកររូបនេះគឺភាពស្មោះត្រង់និងការតស៊ូលោកសុកវឿនចាត់ទុកកន្លែងធ្វើការជាផ្ទះជាគ្រួសាររបស់ខ្លួនសូមអញ្ជើញស្ដាប់សូមជំរាបសួរលោកសុកវឿនបាទសូមជំរាបសួរបងបាទលោកជាប្រធានប្រតិបត្តិគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុLOLC ដែលពីមុនមានឈ្មោះថាធនីគីភូមិធនីគីភូមិឬ LOLC ពលរដ្ឋកម្ពុជាជាច្រើនពិសេសអ្នកដែលបានប្រើប្រាស់ប្រាក់ឥណទានប្រកាសជាបានស្គាល់ច្បាស់ណាស់តែប្រហែលជានៅមិនទាន់បានស្គាល់ទេពីដំណើរជីវិតរបស់លោកដែលជាថ្នាក់ដឹកនាំស្ថាប័ននេះនោះលោកកើតនៅឆ្នាំ1976នៅស្រុកមង្គលបុរីខេត្តបាត់ដំបងអ្វីដែលគួរឲ្យកត់សម្គាល់គឺលោកបានចាប់កំណើតនៅក្នុងរបបប៉ុលពតដោយយើងដឹងគ្រប់គ្នាហើយថារបបអៅខ្មៅជាង3ឆ្នាំនេះមានការលំបាកណាស់ជារបបមួយដែលគ្មានមន្ទីរពេទ្យគ្មានសាលារៀនហើយពលរដ្ឋរស់នៅក្នុងសហករណ៍ធ្វើការជាទម្ងន់បាទខ្ញុំបាទចង់ដឹងថាតើអ្វីទៅជាកំណើតរបស់លោកនៅក្នុងរបបនេះលោកឪពុកអ្នកម្ដាយធ្លាប់បានដំណើរប្រាប់ទីពីរឿងរ៉ាវដែលលោកបានកើតនៅក្នុងរបបប៉ុលពតនោះបាទតកតងកន្លែងនេះផងដែរយើងបានទទួលការរៀបរាប់ប្រាប់ពីគាត់ច្រើនអំពីចំណុចទាំងអស់ហ្នឹងគឺថាពេលនោះគឺមានការលំបាកវេទនាខ្លាំងមែនទែនមានន័យថានៅកករបស់ខ្ញុំគឺមានតែស្លាប់ព្រីមួយទេបាទនឹងជឿជាវត្ថុអនុសាវរីយ៍របស់ខ្ញុំមានន័យថាដល់ពេលបាយគឺអានុងហើយដល់ពេលបបដល់ពេលអីហ្នឹងហើយនៅពេលនោះផងទៀតនៅក្នុងឆ្នាំ76និង77ហ្នឹងគឺថាសុខភាពរបស់ខ្ញុំគឺទ្រុឌទ្រោមខ្លាំងមែនទែនគឺជំងឺពិជ្រលមានន័យថាឪពុកម្ដាយមិនមានសង្ឃឹមនឹងការរស់តទៀតទេគឺថាគាត់អស់សង្ឃឹមហើយបាទគាត់គិតថាតើរោគកន្លែងណាដែលត្រូវថាទៅទៅប្រកបវាព្រោះថាវាអស់សង្ឃឹមហើយប៉ុន្តែវាជាកសលមានបនមានវានៅបន្តជីវិតបន្តទៅទៀតក្រោយឆ្នាំ1979ក្រុមគ្រួសាររបស់លោកបាននាំគ្នាទៅរស់នៅក្នុងជំរំជាយដែនខ្មែរថៃលោកបានធំដឹងក្តីនិងបានរៀនសូត្រនៅទីនោះរហូតដល់ថ្នាក់វិទ្យាល័យការនៅជំរំអនុសាវរីយ៍មានច្រើនមានន័យថាក្នុងវ័យហ្នឹងគឺយើងវ័យពីអាយុ7ឆ្នាំ6ឆ្នាំ7ឆ្នាំទៅវ័យអាយុ18ឆ្នាំសឹងតែរៀងរាល់ឆ្នាំយើងជលះពីកន្លែងមួយទៅកន្លែងមួយបដូរទីតាំងដោយសារសង្គ្រាមស៊ីវិលនឹងមានការវាយប្រហារគ្នានៅពេលនោះគឺថាមានការលំបាកច្រើនមែនទែនតែផ្លាស់ប្ដូរពីជំរំមួយទៅជំរំមួយនៅពេលដែលមានការធ្វើសមាហរណកម្មពលរដ្ឋកម្ពុជាពីជំរំចូលមកប្រទេសវិញនៅក្នុងឆ្នាំ1993នោះក្រុមគ្រួសាររបស់លោកក៏បានមករស់នៅក្នុងខេត្តបាត់ដំបងការកសាងជីវិតថ្មីនៅលើទឹកដីកំណើតនេះមានការដូចជាមានការយឺតយ៉ាវបន្តិចដោយសារតែពេលនោះលោកឪពុកអ្នកម្ដាយរបស់លោកមានវ័យចាស់ទៅហើយដូច្នេះការរស់នៅត្រូវពឹងពាក់លើកូនកូននៅឆ្នាំ1993នោះលោកមិនបានចូលរៀនបន្តភ្លាមៗនោះទេកាលនោះលោកបានធ្វើការជាមួយអ៊ុនតាក់ដែលមករៀបចំការបោះឆ្នោតនៅកម្ពុជានោះនៅឆ្នាំ1994ទើបលោកបានចូលរៀនបន្តដើម្បីបញ្ចប់វិទ្យាល័យតែការប្រឡងបាក់ឌុបនៅឆ្នាំ1994ហ្នឹងมันជាប់ទេខ្ញុំធ្លាក់មួយឆ្នាំទៅឆ្នាំ95ខ្ញុំបានប្រឡងបាក់ឌុបជាប់ដោយបាននិទេសល្អបងគួរនៅពេលនោះបន្ទាប់មកទៀតនៅពេលនោះគឺយើងមិនមានសាលាឯកជនទេនៅក្នុងឆ្នាំ95នោះហើយខ្ញុំបានសម្រេចចិត្តមកនៅភ្នំពេញនៅពេលដែលធ្វើការសម្រេចចិត្តមកនៅភ្នំពេញគឺមានន័យថាខ្ញុំអត់មានបងប្អូនទេមានសាច់ញាតិឆ្ងាយនៅភ្នំពេញប៉ុន្តែយើងពិបាករស់នៅជាមួយគេអញ្ចឹងខ្ញុំមានបងជំទាវមួយដែរម្នាក់គាត់នៅវត្តបទុមតែគាត់រៀននៅខាងមហាវិទ្យាល័យតិចណូអញ្ចឹងគាត់បានប្រាប់ខ្ញុំថាមនុស្សមួយគាត់មកអញ្ចឹងខ្ញុំចំណាយពេលវេលាតាំងពីឆ្នាំ95ដល់ឆ្នាំ2002រស់នៅក្នុងវត្តបទុមបតីហើយនៅក្នុងពេលហ្នឹងគឺខ្ញុំបានប្រឡងអាហារូបករណ៍ជាប់ក្នុងឆ្នាំ96គឺប្រឡងជាប់នៅក្នុងមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចបឹងកបែកហ្នឹងប៉ុន្តែខាងមុខវិជ្ជាវិទ្យាសាស្ត្រសេដ្ឋកិច្ចប្រឡងជាប់អាហារូបករណ៍ជារឿងសប្បាយចិត្តដោយសារតែការសិក្សាមិនអស់ប្រាក់ក៏ប៉ុន្តែលោកត្រូវប្រឈមនឹងការខ្វះខាតថវិកាក្នុងការចាយវាយប្រចាំថ្ងៃ
การนุ่งลูกเรียนพ้องធ្វើការផងពេលនោះខ្ញុំធ្វើការនៅកាស៊ីណូ Naga ធ្វើនៅកប៉ាល់ចាប់ពីឆ្នាំ96នឹងមកអញ្ចឹងមានន័យថាធ្វើការ3ថ្ងៃព្រឹក3ថ្ងៃល្ងាច3ថ្ងៃយប់ហើយធ្វើការបណ្ដាលទៅរៀននៅមហាវិទ្យាល័យបណ្ដាលថាទៅរៀនទៅមានដេកក្នុងថ្នាក់ក៏មានដែរដោយសារតែយើងអត់ល្ងួយអត់អីអញ្ចឹងអានឹងដើម្បីជំនះនៅឧបសគ្គទាំងអស់ព្រោះយើងមិនធ្វើអញ្ចឹងទេយើងមិនមានលទ្ធភាពដើម្បីពោះមិនមានលទ្ធភាពដើម្បីរស់កាលនោះលោកមានកង់មួយជីរៀនក៏ប៉ុន្តែវាបានបាត់ដោយសារតែពេលដែលផ្ញើកង់គេគេយក200អញ្ចឹងសេវ200ហ្នឹងទៀតសុខចិត្តយកមកចាក់សោដាក់នៅគៀនសាលាគេលួចបាត់ទៅជីវិតចាប់ដើមបានល្អប្រសើរឡើងនៅឆ្នាំ2000នៅពេលដែលលោកបានទទួលសញ្ញាបត្រសេដ្ឋកិច្ចមួយសញ្ញាលោកបានចូលធ្វើការនៅធនាគារអេស៊ីលីដាពីដំបូងលោកធ្វើជាមន្ត្រីអនុទានបន្ទាប់មកលោកបានឡើងតួនាទីជាអ្នកត្រួតពិនិត្យអនុទាននេះនៅឆ្នាំ2005លោកក៏បានចាក់ចេញពីធនាគារអេស៊ីលីដាមកធ្វើការនៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC នឹងតែម្ដងឬយ៉ាងម៉េចមិនទាន់មកពី LOC Cambodia នេះទេខ្ញុំទៅខាងមីក្រូហិរញ្ញវត្ថុឈ្មោះថាស្ថាបនាប៉ុន្តែពេលនោះយើងហៅថា CCB ខ្ញុំចំណាយពេលរយៈពេល5ឆ្នាំទៅទីនោះទៀតមានតួនាទីជាប្រធានប្រតិបត្តិការថា Chief Operating Officer បានកសាងស្នាដៃនៅទីនោះច្រើនមែនទែនដើម្បីឲ្យមានការរីកចម្រើនខ្ញុំចាំបានថាពេលដែលខ្ញុំធ្វើជា Chief Operating Officer នៅពេលនោះគឺស្ថាបនាមាន portfolio ត្រឹមតែ5លានតែប៉ុណ្ណោះជាអាសិតរបស់ក្រុមហ៊ុនប៉ុន្តែខ្ញុំពេលដែលខ្ញុំឆ្នាំ2010ខ្ញុំបានចាក់ចេញមានន័យថាអាសិតរបស់ស្ថាបនានៅពេលនោះបានឡើងដល់70លានដុល្លារនៅក្នុងគ្រឹះស្ថានហិរញ្ញវត្ថុស្ថាបនានឹងលោកមានតួនាទីកំពូលទៅហើយមិនបានលោកចេញពីការងារនឹងនៅឆ្នាំ2010មកធ្វើការនៅ LOLC វិញខ្ញុំគិតថាវាមានកត្តាមួយចំនួនដែលយើងមើលឃើញថាវាជាឱកាសមួយស្ថាបនាមានន័យថាមាន senior management ច្រើននៅក្នុងនោះអញ្ចឹងខ្ញុំគិតថាឱកាសរបស់ខ្ញុំក្នុងរយៈពេល5ឆ្នាំខ្ញុំគិតថាខ្ញុំមិនអាចមូលទៅមុខទៀតបានទេហើយទីទីតកតូននឹងអីស្មោះត្រង់ទៅវាមានថា benefit ដែរមានថា benefit មកកន្លែងថ្មីវាអាចល្អជាង benefit នៅកន្លែងចាស់បាទហើយទី3ដែលជាជំរុញឲ្យខ្ញុំចង់មកខ្ញុំចង់ថាខ្ញុំនៅស្ថាបនាខ្ញុំនៅ ACDA ជោគជ័យជាការរួមចំណែកមួយជោគជ័យហើយខ្ញុំនៅស្ថាបនាវាជោគជ័យហើយមានមតិមួយចំនួនថាការជោគជ័យវាកើតចេញមកពីសំណាងវាកើតមកពីជាពេលវេលាមួយដែលនាំឲ្យមនុស្សនឹងជោគជ័យប៉ុន្តែខ្ញុំចិត្តរបស់ខ្ញុំគិតថាពេលខ្លះត្រូវពេលខ្លះខ្ញុំគិតថាវាមិនមែនជាសំណាងទេដែលកើតមកពីជោគជ័យបង្ហាញអំពីសម្បត្តិភាពពិតអញ្ចឹងខ្ញុំថាខ្ញុំត្រូវតែមានចលនមួយខ្ពស់តែខ្ញុំមក LOC ដើម្បីខ្ញុំបង្ហាញឲ្យឃើញថា LOC នេះគឺរីកចម្រើននៅក្នុងផ្នែកមួយការដឹកនាំរបស់ខ្ញុំរយៈពេលប្រមាណជា8ឆ្នាំមកនេះក្រោមការដឹកនាំរបស់លោកតើ LOC មានការរីកចម្រើនយ៉ាងម៉េចទៅនៅក្នុងនឹងខ្ញុំចំណាយពេលមកព្រៀងនៅក្នុងជា COO Chief Operating Officer រយៈពេល3ឆ្នាំដោយសារតែប្រវត្តិរបស់ធនាគារភូមិឬក៏ LOC នេះមិនដែលមាន CEO នឹងភាគច្រើនជាខ្មែរទេភាគច្រើនគឺគេដាក់បរទេសទាំងអស់អាមេរិកកាំងឬក៏ហ្វីលីពីនឬអីនឹងឡាក់នឹងឡាក់ប៉ុន្តែយើងគេបានមើលឃើញថាសមត្ថភាពនៃការគ្រប់គ្រងនៃការអេកស៊ីមស៊ីរបស់ខ្មែរនឹងមិនអន់ទេវាយើងអាចធ្វើបានល្អជាងបរទេសទៀតអញ្ចឹងក្រុមហ៊ុនមកធ្វើការសម្រេចចិត្តដាក់ខ្ញុំជា deputy ក្នុងរយៈពេល1ឆ្នាំ deputy CEO រយៈពេល1ឆ្នាំដើម្បីឲ្យយើងមើលឃើញថាតើយើងអាចទៅមុខ carry moving forward យើងអាចទៅបានអត់អញ្ចឹងបាន1ឆ្នាំខ្ញុំបាន promote នៅក្នុងឆ្នាំ2014ហ្នឹងឲ្យទៅជា CEO របស់ LOC ការជួបជ័យរបស់ខ្ញុំគឺមានសមត្ថភាពនឹងទេពកោសលក្នុងច្រើនណាស់តែបានឈានមកដឹកនាំក្រុមហ៊ុន LOC មួយដែលមានអាសិត450លានដុល្លារហើយដែលមានបុគ្គលិកច្រើនជាង2000នាក់នេះបាទឃើញថាជាខ្សែជីវិតមួយដែលឆ្លងកាត់ការលំបាកជាច្រើនកើតមកចំប្រទេសជាតិជួបសង្គ្រាមរស់នៅព្រំដែនត្រូវឆ្លងកាត់ក្របកំភ្លើងកាត់ព្រៃកាត់ភ្នំហើយការឡើងមករៀននៅភ្នំពេញគឺពឹងអាស្រ័យនឹងវត្តអារាមព្រះសង្ឃទៅទៀតលោកសុកវឿនអ្វីដែលបានជំរុញឲ្យលោកមានថ្ងៃនេះនោះបាទក្នុងនឹងយើងមានកត្តាមួយចំនួនតកតូននឹងគឺថាគឺយើងត្រូវខំប្រឹងប្រែងសំខាន់គឺការរៀនសូត្រគឺមិនអាចបំភ្លេចបានទេទោះបីរៀនសូត្រនៅសាលាក៏ដោយរៀនសូត្រពីអច្ឆានអីផ្សេងៗយើងត្រូវស្វែងយល់យើងត្រូវស្វែង
đằng hay chạy tôn thì bị người ta cướp bê lia nấu cái lạnh thôi cả cứ dương trâu khát khom răng rải tụ bay cái nông tầm này nè cái đó dương ắt rộn chạm thà ôi bật thiên mưa khơi thà dương bật khai rồi có ấy dương mấy ở kia lớn cứ dương khom răng rộn này